បាទទស្សនីយបងប្អូនសូមស្វាគមន៍ជួបគ្នាម្ដងទៀតក្នុងកម្មវិធីរៀនវេយ្យាករណ៍នៃភាសាអង់គ្លេសរបស់យើងអញ្ចឹងកាលពីវគ្គមុនគឺយើងបានរៀនច្រើនវគ្គមកហើយទាក់ទងជាមួយនឹង part of speech របស់យើងដែលជាវេយ្យាករណ៍អញ្ចឹងថ្ងៃនេះគឺយើងនឹងសិក្សាវេយ្យាករណ៍របស់យើងបន្តទៀតបន្ទាប់អំពីយើងបានរៀន phrasal verb ជាច្រើនមេរៀនអញ្ចឹងសូមបងប្អូនវិលមករៀនវេយ្យាករណ៍របស់យើងហើយវេយ្យាករណ៍របស់យើងថ្ងៃនេះគឺយើងសិក្សាទៅលើពាក្យថាពាក្យ im plus adjective អញ្ចឹងពាក្យ im បូកជាមួយនឹងគុណនាមគេហៅថា prefix ហ្នឹងគឺមានន័យថាពាក្យសម្រាប់បន្ថែមដើមអញ្ចឹងកាលណាយើងយកពាក្យ im ទៅដាក់ខាងមុខគុណនាមណាមួយគុណនាមហ្នឹងគឺនឹងមានន័យផ្ទុយពីគុណនាមដើមរបស់វាណាបងប្អូនអញ្ចឹងគឺ opposite of adjectives opposite of adjective គឺមានន័យថាផ្ទុយឬក៏ពាក្យផ្ទុយនៃគុណនាមតោះឥឡូវយើងចូលមេរៀនរបស់យើងexample possible impossible ណាបងប្អូនឧទាហរណ៍ថាខ្ញុំមានពាក្យមួយថា possible ជា adjective ប្រែថាដែលអាចទៅរួចដែលអាចកើតមានទៅបានដែលអាចមានដែលអាចធ្វើទៅកើតណាអញ្ចឹងកាលណាយើងមានពាក្យ possible អញ្ចឹងនៅពេលដែលបងប្អូនចង់បានអត្ថន័យផ្ទុយរបស់វាគឺបងប្អូនដាក់ពាក្យ im នៅខាងមុខ possible ហ្នឹងទៅជាពាក្យ impossible ប្រែថាដែលមិនអាចកើតទៅមានដែលមិនអាចកើតទៅរួចណាបងប្អូនអញ្ចឹងពាក្យ im នេះគឺជា prefix ហ្នឹងគឺយើងប្រើជាមួយនឹងយើងដាក់ពាក្យនៅខាងមុខ adjective មួយចំនួនប៉ុន្តែមិនមែន adjective ទាំងអស់ទេគឺ adjective មួយចំនួនធ្វើឲ្យវាមានអត្ថន័យផ្ទុយពីន័យដើមមកទៀត possible អាចទៅរួចអាចកើតមានទៅបានដល់ពេលគេបន្ថែមពាក្យ im ខាងមុខវាទៅជា impossible ហ្នឹងប្រែថាដែលមិនអាចកើតទៅរួចដែលមិនអាចធ្វើទៅបានណា polite part of speech with adjective ប្រែថាគួរសមដែលចេះគួរសមណា polite អញ្ចឹងនៅពេលដែលបងប្អូនចង់បង្កើតទៅជាទម្រង់ opposite របស់វា impolite អញ្ចឹងពាក្យ impolite នេះគឺមានន័យថាមិនចេះគួរសមដែលឆ្លើយណាអញ្ចឹងអត្ថន័យរបស់វាគឺផ្ទុយនៅ opposite ជាមួយនឹងគុណនាមដើម polite អញ្ចឹងទៅជា impolite ប៉ុន្តែខ្ញុំសូមលើកបងប្អូនថាមិនមែនធ្វើអញ្ចឹងបានគ្រប់គុណនាមទាំងអស់នោះទេអូខេឥឡូវយើងពាក្យ number 1 នេះគឺ number 1 នេះគេថា prefix im អញ្ចឹងពាក្យ im ហ្នឹងវាគឺជា prefix ទេ prefix ហ្នឹងគឺពាក្យសម្រាប់គេបន្ថែមដើមណាដាក់ដើមដាក់មុខអូខេអញ្ចឹង adjective វាផ្ទុយសញ្ញានេះគឺ opposite សញ្ញាផ្ទុយជាមួយនឹង im បូក adjective អូខេ possible impossible អូខេ polite impolite patient នេះគឺមានន័យថាអត់ធ្មត់អត់ទ្រាំ impatient ហ្នឹងប្រែថាដែលមិនអត់ធ្មត់ដែលមិនចេះអត់ទ្រាំណាអញ្ចឹង opposite វាគឺផ្ទុយហើយដោយសារតែយើងបន្ថែមពាក្យ prefix im នៅខាងមុខ adjective ហ្នឹងអញ្ចឹងធ្វើ adjective ហ្នឹងគឺវាមានន័យ opposite patient គឺមានន័យអត់ធ្មត់ impatient គឺដែលមិនចេះអត់ធ្មត់ proper នេះគឺត្រឹមត្រូវ proper ត្រឹមត្រូវ proper នេះគឺត្រឹមត្រូវណា proper improper មិនត្រឹមត្រូវណា improper អូខេអញ្ចឹងយើងបន្ថែម im នៅខាងមុខវាអញ្ចឹង proper នេះត្រឹមត្រូវយើងដាក់ im ទៅជា improper ដែលមិនត្រឹមត្រូវ probable ហ្នឹងគឺមានន័យថាទំនងជាណាដែលអាចនឹងកើតមានឡើងអូខេអញ្ចឹងពាក្យ probable ប្រែទំនងជានឹងកើតមានឡើង probable អញ្ចឹងត្រូវជាបើសិនជាបងប្អូនដាក់ im ទៅជា improbable ប្រែថាមិនទំនងជាណាមិនទំនងជាអាចកើតមានឡើងអូខេ improbable អូខេអញ្ចឹង probable ទៅជា improbable practical ហ្នឹងគឺមានន័យថាដែលប៉ិនប្រសពណាដែលឆ្លាតដែលវាងវៃដែលឆាប់យល់ណា practical ជា adjective អញ្ចឹងនៅពេលដែលគេដាក់ impractical ប្រែថាដែលមិនឆ្លាតដែលមិនវាងវៃដែលមិនប៉ិនប្រសពអូខេអញ្ចឹងអត្ថន័យវាផ្ទុយណាបងប្អូន practical ទៅជា impractical possible ប្រែថាដែលអាចកើតមានទៅបានណា possible អូខេ possible ទៅជាពាក្យ impossible ដែលមិនអាចកើតមានទៅបាន precise នេះគឺមានន័យថាហ្មត់ចត់ត្រឹមត្រូវជាក់ច្បាស់ណា precise
imprecise imprecise ប្រែថាដែលមិនត្រឹមត្រូវដែលមិនជាក់លាក់ដែលមិនម៉ត់ចត់ណា imprecise អូខេឥឡូវគឺយើងមាន adjective មួយទៀតគឺ partial partial នោះប្រែថាដែលលំអៀងដែលមានគំនិតលំអៀងណា partial partial អញ្ចឹងទៅជា impartial impartial នោះប្រែថាដែលមិនលំអៀងដែលមិនមានគំនិតលំអៀងណា impartial possible possible ប្រែថាដែលអាចជាប់បានឧទាហរណ៍ដូចជាក្នុងការប្រឡងអញ្ចឹងគឺ possible ដែលអាចជាប់បាន impossible impossible ប្រែថាដែលមិនអាចជាប់ទៅបានណាអញ្ចឹងពាក្យ possible ទៅជា impossible perfect perfect គឺមានន័យថាល្អឥតខ្ចោះ perfect imperfect imperfect ដែលមិនល្អឥតខ្ចោះ imperfect ដែលមិនល្អឥតខ្ចោះ example តើឥឡូវបងប្អូនយើងកលេសមើលឧទាហរណ៍ He isn't very polite to the older He isn't very polite to the elder គាត់មិនចេះគួរសមជាមួយនឹងមនុស្សចាស់អញ្ចឹងពាក្យថា he isn't គាត់មិន very polite មានន័យថាគួរសមគាត់មិនចេះគួរសម to the elder ទៅនឹងមនុស្សចាស់អញ្ចឹង elder ហ្នឹងគឺមនុស្សចាស់ណា He isn't very polite to the elder គាត់មិនចេះគួរសមទៅនឹងមនុស្សចាស់អញ្ចឹងពាក្យ elder គឺមនុស្សដែលមានអាយុចាស់ជាងយើង Marlin is impatient with his classmates Marlin is impatient with his classmates Marley គឺមិនចេះអត់ធ្មត់មិនចេះអត់ទ្រាំជាមួយនឹងមិត្តរួមថ្នាក់របស់គាត់អញ្ចឹងពាក្យថា impatient ហ្នឹងគឺមានន័យថាមិនចេះអត់ធ្មត់ហើយ with នេះជាមួយពាក្យ classmate គឺមានន័យថាមិត្តរួមថ្នាក់អ្នករៀនថ្នាក់ជាមួយគ្នា She is not at all a proper person for you to know She is not at all a proper person for you to know នាងគឺមិនមែនជាមនុស្សដែលត្រឹមត្រូវតលតែសោះសម្រាប់អ្នកដើម្បីស្គាល់អញ្ចឹងបងប្អូនក្លេមើលពាក្យនេះ She is not នាងគឺមិនមែនណាហើយពាក្យ at all នោះប្រែថាតលតែសោះ at all តលតែសោះពាក្យថា proper person គឺមនុស្សត្រឹមត្រូវអញ្ចឹង at not at all a proper person មានន័យថាមិនមែនជាមនុស្សដែលត្រឹមត្រូវតលតែសោះ for you សម្រាប់អ្នក to know ដើម្បីដឹងដើម្បីស្គាល់ Are you insure against all possible risks Are you insure against តើអ្នកធានាទៅនឹងការប្រថុយប្រថានទៅនឹងគ្រោះថ្នាក់ដែលអាចកើតមានឡើងទាំងអស់ដែរឬទេអញ្ចឹងបងប្អូនកន្លែងមើលពាក្យនេះពាក្យ insure ហ្នឹងគឺធានារ៉ាប់រងហើយពាក្យ against មានន័យទប់ទល់តតាំងជាមួយនឹងអីមួយហើយពាក្យថា possible risk មានន័យថាការប្រថុយប្រថានគ្រោះថ្នាក់ដែលនឹងអាចកើតមានឡើងនេះ possible ទេដែលនឹងអាចកើតមានឡើងអញ្ចឹង possible risk មានន័យថាគ្រោះថ្នាក់ដែលនឹងអាចកើតមានឡើងអូខេអញ្ចឹង are you insure against all possible risks គេសួរថាគេនិយាយថាតើអ្នកប្រថុយប្រថានតើអ្នកហ៊ានធានាទប់ទល់ទៅនឹងការប្រថុយប្រថានទៅនឹងគ្រោះថ្នាក់ដែលនឹងអាចកើតមានឡើងទាំងអស់ដែរឬទេផ្លូវនៅតាមភ្នំគឺมันអាចឆ្លងកាត់ទៅបានរហូតដល់ចុងនីតិខៈរដូវអូខេចុងបងប្អូនកន្លែងមើលពាក្យនេះ The mountain មានន័យភ្នំហើយពាក្យ roads មានន័យថាផ្លូវណា The mountain road មានន័យផ្លូវនៅតាមភ្នំហ្នឹង are not passable គឺมันអាចឆ្លងកាត់បានអញ្ចឹងពាក្យ pass គឺយើងអាចប្រែម្យ៉ាងទៀតថាឆ្លងកាត់ are not passable គឺมันអាចឆ្លងកាត់បាន until រហូតដល់ late spring រហូតដល់ចុងនីតិខៈរដូវអូខេអញ្ចឹងពាក្យ late នេះគឺគេចង់និយាយពីបកនិយាយពីខែគឺចុងខែ late spring មានន័យចុងនីតិខៈរដូវ You have to give your children precise instructions You have to give your children precise instructions អ្នកត្រូវតែផ្ដល់ឲ្យនៅកូនរបស់អ្នកនៅការណែនាំដ៏ច្បាស់លាស់ការណែនាំដ៏ត្រឹមត្រូវណាអញ្ចឹងបងប្អូនកន្លែងមើលពាក្យនេះ you have to អ្នកត្រូវតែ give នឹងឲ្យឬក៏ផ្ដល់ឲ្យ your children កូនរបស់អ្នក precise instructions មានន័យថាការណែនាំឬក៏ការបង្ហាញដែលច្បាស់លាស់ដែលត្រឹមត្រូវអញ្ចឹងពាក្យ precise នឹងច្បាស់លាស់ឬក៏ត្រឹមត្រូវហើយ instruction នឹងគឺមានន័យថាការណែនាំបង្ហាញ
Some people live in perfect condition Some people live in perfect condition មនុស្សខ្លះរស់នៅក្នុងលក្ខខណ្ឌដែលល្អឥតខ្ចោះអូខេអញ្ចឹងពាក្យ some people មនុស្សខ្លះ live រស់នៅ in perfect condition នៅក្នុងលក្ខខណ្ឌដែលល្អអញ្ចឹងពាក្យ perfect ហ្នឹងគឺល្អឥតខ្ចោះហើយ condition ហ្នឹងគឺលក្ខខណ្ឌ Some children live in imperfect condition Some children ក្មេងៗខ្លះរស់នៅក្នុងលក្ខខណ្ឌដែលមិនល្អលក្ខខណ្ឌមិនល្អ imperfect condition អញ្ចឹងពាក្យ imperfect គឺមិនល្អឥតខ្ចោះអញ្ចឹង imperfect condition គឺមាននៅក្នុងលក្ខខណ្ឌដែលមិនល្អ It is an interesting idea but there are many practical difficulties It is an interesting idea វាគឺជាគំនិតដែលគួរចាប់អារម្មណ៍ប៉ុន្តែមានការលំបាកជាច្រើនអូខេអញ្ចឹងបងប្អូនកលេមើលនេះ It is an interesting idea វាគឺជាគំនិតដែលគួរចាប់អារម្មណ៍បាត់ប៉ុន្តែ there are many ប៉ុន្តែមាន many practical difficulties ប៉ុន្តែមានការលំបាកដែលត្រូវអនុវត្តជាច្រើនអូខេអញ្ចឹង practical នេះយើងប្រែម្យ៉ាងទៀតប្រែថានៃការអនុវត្តឬក៏ដែលត្រូវអនុវត្ត There are several possible explanation មានការពន្យល់ដែលអាចធ្វើទៅបានជាច្រើនអញ្ចឹងពាក្យ there are នឹងប្រែថាមានហើយពាក្យ several នឹងប្រែជាច្រើន possible explanation មានន័យថាការពន្យល់ដែលអាចធ្វើទៅបានអញ្ចឹងពាក្យ possible ដែលអាចធ្វើបានហើយពាក្យ explanation នឹងគឺការពន្យល់អញ្ចឹងការពន្យល់ដែលអាចធ្វើទៅបាន There are several possible explanation មានការពន្យល់ដែលអាចធ្វើទៅបានជាច្រើនអូខេ It is impossible to build the house in the sky It is impossible to build the house in the sky វាគឺមិនអាចធ្វើទៅបានទេដើម្បីសាងសង់ផ្ទះនៅក្នុងមេឃ in the sky It is impossible to build the house in the sky វាគឺមិនអាចធ្វើទៅបានទេក្នុងការសាងសង់ផ្ទះនៅលើមេឃ in the sky នៅលើមេឃ His son is an impolite boy កូនប្រុសរបស់គាត់គឺជាក្មេងប្រុសដែលមិនចេះគួរសមអូខេអញ្ចឹងពាក្យ his son កូនប្រុសរបស់គាត់ is an impolite boy គឺជាក្មេងប្រុសម្នាក់ដែលមិនចេះគួរសម My younger brother is a polite kid My younger brother is a polite kid ប្អូនប្រុសរបស់ខ្ញុំគឺជាក្មេងដែលចេះគួរសមអញ្ចឹងពាក្យថា kid នឹងប្រែថាក្មេង My younger brother ពាក្យ younger ក្មេងជាង brother បងប្អូនប្រុសអញ្ចឹង younger brother គឺសំដៅលើប្អូនប្រុស My younger brother ប្អូនប្រុសរបស់ខ្ញុំ is a polite kid គឺជាក្មេងដែលចេះគួរសម The governor has denied making improper use of state money The governor អភិបាលក្រុងអញ្ចឹង governor នឹងអភិបាលក្រុងឬក៏ចៅហ្វាយខេត្តណាបងប្អូន The governor មានន័យថាចៅហ្វាយខេត្តបានបដិសេធទៅនឹងការប្រើប្រាស់លុយមិនត្រឹមត្រូវរបស់រដ្ឋអូខេអញ្ចឹងបងប្អូនកលេមើលនេះthe governor នៃត្រង់វាគឺអ្នកគ្រប់គ្រងប៉ុន្តែពេលនេះគឺយើងអាចប្រែថាជាចៅហ្វាយខេត្តឬក៏ចៅហ្វាយក្រុង The governor អញ្ចឹងមានន័យថាចៅហ្វាយក្រុង has denied ហ្នឹងគឺបានបដិសេធmaking improper use មានន័យថាការប្រើប្រាស់មិនត្រឹមត្រូវ improper មិនត្រឹមត្រូវ of state money នៃលុយរបស់រដ្ឋអញ្ចឹង state នឹងរដ្ឋ state money គឺលុយរដ្ឋអូខេឥឡូវយើងមានសន្ទនាមួយទៀត conversation ឯកថា I'm going to ask her to get married with me I'm going to ask her to get married with me ខ្ញុំនឹងសុំនាងរៀបការជាមួយនឹងខ្ញុំអញ្ចឹងពាក្យ I'm going to ប្រែថាខ្ញុំនឹង I'm going to ខ្ញុំនឹងហើយពាក្យ ask ហ្នឹងប្រែថាសុំ ask ណាម្នាក់គឺសុំណាម្នាក់ឬក៏សួរណាម្នាក់get married រៀបការ with me ជាមួយខ្ញុំអញ្ចឹងខ្ញុំនឹងសុំនាងរៀបការជាមួយខ្ញុំ B គេថាម៉េច I think she doesn't love you I think she doesn't love you ខ្ញុំគិតថានាងមិនស្រឡាញ់អ្នកឯងទេ I think ខ្ញុំគិតថា she doesn't នាងមិន doesn't នឹងមិន love ស្រឡាញ់ you ស្រឡាញ់អ្នកនោះទេ
Even she doesn't love me I still love her even ប្រែថាទោះជានាងមិនស្រឡាញ់ខ្ញុំក៏ដោយអូខេ even she doesn't love me I still love her ខ្ញុំនៅតែស្រឡាញ់នាង I still ប្រែនៅតែ love her នៅតែស្រឡាញ់នាង I think it's impossible to make her love you I think ខ្ញុំគិតថា it's impossible វាគឺមិនអាចកើតមានទៅបានដើម្បីធ្វើឲ្យនាងស្រឡាញ់អ្នកនោះទេ It's impossible វាគឺមិនអាចកើតមានទៅបាន to make her ដើម្បីធ្វើឲ្យនាង love you ស្រឡាញ់អ្នកនោះទេអូខេឥឡូវយើងមានសន្ទនាទី2 conversation 2 look at that man ក៏លេចមើលបរិសម្នាក់នោះ he is so rude គាត់គឺឆ្លើយអញ្ចឹងពាក្យ rude ហ្នឹងគឺឆ្លើយមិនចេះគួរសម he is so rude គាត់គឺឆ្លើយណាស់ so ហ្នឹងគឺណាស់យើងប្រើមុខគុណនាមអញ្ចឹង I see ខ្ញុំឃើញហើយ he is impolite គាត់គឺឆ្លើយ I don't like him ខ្ញុំមិនចូលចិត្តគាត់តតែសោះអញ្ចឹង I don't like him ខ្ញុំមិនចូលចិត្តគាត់តតែសោះ neither do I ខ្ញុំក៏អញ្ចឹងដែរ ខ្ញុំក៏អញ្ចឹងដែរ what his name តើគាត់ឈ្មោះអី his name is សង្ហាឈ្មោះរបស់គាត់ហ្នឹងគឺសង្ហាអូខេ he is Mrs. Thida husband គាត់គឺជាប្តីរបស់អ្នកស្រី Thida he is Mrs. Thida's husband គាត់គឺជាប្តីរបស់អ្នកស្រី Thida អូខេអញ្ចឹងបងប្អូនមេរៀនយើងប៉ុណ្ណឹងដល់ទីបញ្ចប់សូមអរគុណសម្រាប់ការតាមដានទស្សនាសូមបងប្អូនកុំភ្លេចចុច like ចុច subscribe ចុច share ម្នាក់មួយជាពិសេសគឺចុចសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗល្អៗពីខ្ញុំបាយបាយ